ចាជំរាបសួរណាព្យាបាលក៏ដូចជាសិស្សានុសិស្សថ្នាក់ទី7ទាំងអស់គ្នាជាទីនឹករលឹកចាថ្ងៃនេះវិលមកជួបអ្នកគ្រូម្ដងទៀតហើយជាមួយនឹងមុខវិជ្ជាសិលធម៌ពលរដ្ឋវិជ្ជាចាយើងដល់មេរៀនទី4តាក់ទងទៅនឹងលក្ខខណ្ឌនៃការឈោះឈ្មោះជាបេក្ខជនចាចំណុចលេខ1ដែលយើងនឹងរៀនជាមួយគ្នាគឺនិយាយអំពីលក្ខខណ្ឌក្នុងការចាត់តាំងឲ្យឈោះឈ្មោះជាបេក្ខជន អញ្ចឹងថ្ងៃនេះយើងនឹងរៀនជាមួយគ្នាមួយចំណុចនឹងថាតើបើយើងចង់ឈោះឈ្មោះជាបេក្ខជនដែលត្រូវឲ្យគេបោះឆ្នោតឲ្យតើយើងត្រូវមានលក្ខខណ្ឌអ្វីខ្លះអូខេតើយើងនឹងរៀនជាមួយគ្នាប៉ុន្តែមុននឹងចូលទៅដល់មេរៀនអ្នកគ្រូចង់រំលឹកមេរៀនចាស់ចាមេរៀនចាស់របស់យើងគឺរៀនពីអ្វីបងអូនចាអមែនទេគឺយើងរៀនអំពីចាដំណើរការនៃការបោះឆ្នោតអញ្ចឹង នេះគ្រូសួរមួយតើការបោះឆ្នោតជាចំហឬក៏ការបោះឆ្នោតដែលលើកដៃមានលក្ខណៈដូចម្តេចដែរចាល្អមែនតើនៅចាំណាគឺមាន3សំខាន់សំខាន់ចាគឺទី1គឺគេអាចស្គាល់មុខអ្នកបោះឆ្នោតផ្ទាល់អាចស្គាល់មុខអត់ចាគឺស្គាល់មែនអត់អ្នកណាបោះឆ្នោតឲ្យយើងអ្នកណាបោះឆ្នោតឲ្យយើងជាងដឹងគឺទី2គឺយើងនិយាយអំពីការសម្រេចចិត្តគឺមិនស្របទៅតាមបំណងរបស់ខ្លួនមានន័យថាគឺ ឃើញគេលើកដៃភាកច្រើនគឺយើងលើកដៃតាមគេដែរចានឹងគឺមិនស្របតាមបំណងរបស់ខ្លួនណាចាទី3គឺយើងនិយាយអំពីអ្នកបោះឆ្នោតគឺមិនមានសេរីភាពក្នុងការសម្រេចចិត្តទៅតាមការពេញចិត្តរបស់ខ្លួនទេចាដូចនៅកម្ពុជាអញ្ចឹងគឺគាត់សម្រេចចិត្តទៅតាមគេតាមឯងឃើញបោះឆ្នោតឲ្យបុគ្គលករនឹងច្រើនគ្នាពេកបើគាត់អត់លើកដៃគ្រប់គ្រងទៀតដូចជា ខ្លាចបុគ្គលករោរឿងអីអញ្ចឹងចាំគឺមានភាពភ័យខ្លាចអញ្ចឹងគឺអត់មានសេរីភាពទេគឺឲ្យការបោះឆ្នោតគឺអត់តាមចិត្តរបស់យើងទេអូខេតាអញ្ចឹងរីឯការបោះឆ្នោតជាសម្ងាត់វិញគឺមានលក្ខណៈចាទី1គឺការបោះឆ្នោតអ្នកបោះឆ្នោតគឺគ្មានការភ័យខ្លាចឬការគំរាមកំហែងទេចាទី2គឺនិយាយអំពីបានអ្នកបោះឆ្នោតគឺបានបញ្ចេញមតិចា តាមឆន្ទៈរបស់ខ្លួននឹងទី3គឺរក្សាចាអាចរក្សាការសម្ងាត់របស់អ្នកបោះឆ្នោតបានចាអញ្ចឹងកន្លែងនេះគឺមានន័យថាអ្នកបោះឆ្នោតគឺគាត់មានទំនុកចិត្តចាគ្មានអ្នកណាមួយអាចដឹងពីលទ្ធផលនៃការបោះឆ្នោតការសម្រេចចិត្តរបស់គាត់ទេគឺមានតែគាត់ទេអាចដឹងចាអូខេតោះអញ្ចឹងយើងនឹងដល់មេរៀនទី4របស់យើងដែលនឹងត្រូវរៀនជាមួយគ្នាចា លក្ខខណ្ឌនៃការឈោះឈ្មោះជាបេក្ខជនចាទី1លក្ខខណ្ឌក្នុងការចាត់តាំងឲ្យឈោះឈ្មោះជាបេក្ខជនចាអញ្ចឹងជាធម្មតាមុននឹងបោះឆ្នោតជ្រើសរើសនរណាម្នាក់ធ្វើជាតំណាងសិស្សសិស្សទាំងអស់នាំគ្នាត្រូវរៀបចំគោលការណ៍ចាគោលការណ៍ផ្សេងៗដើម្បីឲ្យមានការបោះឆ្នោតជាលក្ខណៈត្រឹមត្រូវចាមានលក្ខណៈត្រឹមត្រូវរៀបចំគោលការណ៍ឬក៏ច្បាប់នៃការបោះឆ្នោតរបស់យើងតើជាត្រូវធ្វើមិនធ្វើមិន អញ្ចឹងបេក្ខជនទាំងពីរភេទបេក្ខជនទាំងពីរភេទដែលមានគោលបំណងចង់ឈោះឈ្មោះចាជាបេក្ខនារីឲ្យឈោះឲ្យគេឈោះឈ្មោះក៏ត្រូវរៀបចំលក្ខណៈសម្បត្តិទៅតាមលក្ខណៈវិនិច្ឆ័យក្នុងការឈោះឈ្មោះឲ្យគេបោះឆ្នោតផងដែរចាអញ្ចឹងបេក្ខជនទាំងពីរភេទនេះក៏អញ្ចឹងបេក្ខជនធម្មតាតំណាងសិស្សវាអាចមាន មានស្រីឬក៏មានប្រអញ្ចឹងទាំងពីរភេទភេទស្រីហើយនិងភេទប្រចាបេក្ខជនទាំងពីរភេតដែលមានបំណងឈោះឈ្មោះជាបេក្ខជនបេក្ខនារីឲ្យគេបោះឆ្នោតគឺត្រូវរៀបចំលក្ខណៈសម្បត្តិចាទៅតាមលក្ខណៈវិនិច្ឆ័យទៅតាមអ្នកលក្ខន្តិកៈរបស់អ្នកឈោះឈ្មោះបោះឆ្នោតផងដែរចាអញ្ចឹងយើងទៅមើលលក្ខន្តិកៈតើមានលក្ខន្តិកៈអ្វីខ្លះចាលក្ខណៈអ្វីខ្លះចា អញ្ចឹងអ្នកដំណើរសិស្សនៅក្នុងថ្នាក់ត្រូវបំពេញតាមលក្ខខណ្ឌក្នុងការអនុញ្ញាតឲ្យឈោះឈ្មោះបោះឆ្នោតជាបេក្ខជនគឺចាទី1គឺបេក្ខជនត្រូវតែដាក់ពាក្យចាដាក់ពាក្យសុំឈោះឈ្មោះជាបេក្ខជនដោយបញ្ជាក់អំពីចាអំពីប្រវត្តិសូមជាស្រ័យណាកន្លែងនេះចាអំពីប្រវត្តិរបស់ខ្លួនឲ្យបានច្បាស់លាស់ចាអញ្ចឹង
vậy cái chân thở tay xong chung hướng chân ưu tư hoa thay bà thiên sơn nâng mà xong này khu xong này khu nhóm xong cho chung chị bà cái chân chị bà thiên thân ạ chân xong cho chung chả chân cứ quạt xong xong cho chung chân xong hay bà chạy bì bà vọt bà quạt ai bàn cho bà lo phận này chả tí bí cứ thở tâm mình sẽ mặt tập hiệp mình sẽ chì bà thó mình sẽ là thó nâng mình sẽ có hiệp lo phận này đại chỉ lẽ khăn này cả thời ta cho chúa thời ta miến nghe để cho chúa thời ta miến sao mà tập hiếp sẽ là thó chỉ và thó nên sự tập hiếp là ok thì bây cứ thời ta quát thời ta chạy miến ở chia sẻ trong buồn mật buồn thân này ok chả thì muốn cứ u sáp chia riêng dục chất tục đại tiếng ca liên sốt tiếng ca cổ rục bình đây sẽ là riêng chả nâng thì prâm thì prâm cứ dường vậy quạt mò riêng tiếng toàn cho tiếp tục đạt trong ca sấm áp ở nhà máy là riêng nên sẽ là riêng chả này cứ chỉ lẽ khăn này cả mẹ để cho chúng mua chỉ bay cái chân để trở lại kịp bọc nào chả chẳng miên để làm chuẩn nội những sấm khăn sấm khăn sấm làm này cứ ok chẳng này cứ miên tai cái ca tai bọc bẩn nặng ở con cha sấm làm bọc bẩn để tạm làm video này cứ khơi tế chẳng cái cả để bọn bọn thời thưa nhà từ lọc ai mà cứ vĩnh cứ miên đôi tờ tờ chả tí mũi bọn bọn cho sự phơi sẽ mà sự dây sầm nón trường chả bụi mề đến mấy giờ dây sầm nón trứng chả bọn to mốt bọn đã sầm nón trường mề đến tí bún hay lẽ khan này cả cho mũi chỉ phải cho chốn chả đã sầm nón lấy mùi máu hay bọn sẽ sầm nùa chả sẽ sầm nùa chả chai mũi sầm nùa ai nè cứ ok chả chúng sum an sum nuôi từng học ní ta này cũng chọn bạn ấy mùi ta kê từ miền lệ khan ở vậy thà đầm bay ai cho chúa chỉ bay cả chốn bỏ chao chơ rơ đầm nàng sở bàn chả chẳng một đồng tiền nhé ta kê từ miền lệ khan ở vậy thà đầm bay ai cho chúa chỉ bay cả chốn bỏ chân áo chơi rơ đầm nắng sờ bàn chả chứng bồn bồn cất sầm nô đi hái bồn bồn thôi chầm lái mũi sầm mũi chầm lái ní ao nhẹ cùm ao con chân sầm rập bồn bồn để tạm làm video sầm cầm tao bồn bồn nâng tự bàn chầm lại nâng thay tiết để tung nâng mê đi đi còn lại ao con chầm đẹp liền bye bye.